ស្ដាបាទក្រុមមេធាវីការពារក្តីឲ្យលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជូនលិខិតទៅចក្រមសាលាដំបងរាជធានីភ្នំពេញរួចទៅហើយនៅរសៀលថ្ងៃទី11ខែកញ្ញានេះដើម្បីសុំបកស្រាយចំណុចគោលមួយនៅក្នុងដីកាសម្រេចដោះលែងលោកកឹមសុខាដែលហាមមិនឲ្យលោកកឹមសុខាជួបថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិផ្សេងទៀតនោះលោកមេធាវីផែងហេងមានប្រសាសន៍ថានៅមានចំណុចជាច្រើនទៀតដែលក្រុមមេធាវីកំពុងតែពិភាក្សាគ្នាដើម្បីធ្វើលិខិតដាក់ទៅចៅក្រមសាលាដំបងសូមឲ្យពន្យល់នៅពេលក្រោយទៀតគឺចំណុចកដែលកំណត់វាស់ផ្លូវឲ្យលោកកឹមសុខាដើរនេះគឺធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់លោកកឹមសុខាជាពិសេសលោកត្រូវការទៅព្យាបាលជំងឺគៀបសរសៃរបស់លោកនោះលោកថាជាជំហានដំបូងនេះក្រុមមេធាវីសូមឲ្យចៅក្រមពន្យល់នៅចំណុចកមួយនេះសិនអាស៊ីសេរីមិនទាន់អាចសុំការតាក់ទងទៅចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគិរិទ្ធីដើម្បីបំភ្លឺរឿងនេះបាននៅឡើយទេតាក់ទងជាមួយនឹងដីកាសម្រាប់ដោះលែងលោកកឹមសុខាបណ្ដោះអាសន្នត្រឹមថ្ងៃទី11ខែកញ្ញានេះនោះការផ្លាស់ទីឃុំខ្លួនរបស់លោកកឹមសុខាគឺពីពន្ធនាគារត្រពាំង plong នៅឯខេត្តត្បូងឃ្មុំនោះគឺបានផ្លាស់មកនៅក្នុងផ្ទះវិញទោះបីជាមានលក្ខខណ្ឌធូរស្រាលខ្លះសម្រាប់លោកកឹមសុខាក្តីក៏ប៉ុន្តែអ្នកច្បាប់និងក្រុមអ្នកសិទ្ធិមនុស្សលើកឡើងថាលោកកឹមសុខានៅតែស្ថិតនៅក្នុងកន្លែងឃុំឃាំងតែដដែលហ្នឹងលោកមេធាវីបណ្ឌិតហៀងរិទ្ធីមានប្រសាសន៍ថាការផ្លាស់ប្ដូរកន្លែងឃុំខ្លួនលោកកឹមសុខាពីពន្ធនាគារមកនៅក្នុងផ្ទះវិញនេះគឺលោកកឹមសុខាបាត់បង់សេរីភាពដូចគ្នាគឺមិនខុសពីអ្វីដែលនៅមន្ទីរឃុំឃាំងត្រពាំង plong នោះទេលោកហៀងរិទ្ធីបានអះអាងទៀតថាកាលណាតឡាការចេញដីកាឲ្យជន់ត្រូវចោតឲ្យនៅក្រៅឃុំបណ្ដោះអាសន្នគឺត្រូវផ្ដល់សិទ្ធិដើរហើរជូនលោកកឹមសុខាសំណុំរឿងលោកកឹមសុខានេះត្រូវបានអ្នកច្បាប់ជាតិនិងអន្តរជាតិចាត់ទុកថាជាសំណុំរឿងនយោបាយដោយគេទាមទារឲ្យទម្លាក់ចោលលើរាល់ការបាត់ចោតប្រឆាំងទៅនឹងលោកកឹមសុខាទាំងអស់ប្រធានឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិអ្នកស្រី Michelle Bachelet កាលពីថ្ងៃទី10ខែកញ្ញាម្សិលមិញនេះស្វាគមន៍ចំពោះការដោះលែងលោកកឹមសុខាក៏ប៉ុន្តែទាមទារឲ្យរបបលោកហ៊ុនសែនត្រូវតែទម្លាក់ចោលរាល់បទចោទប្រកាន់ប្រឆាំងរូបលោកនិងបទចោទប្រឆាំងអ្នកទស្សនយោបាយសកម្មជនសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានដទៃទៀតចំណែកឯអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch វិញគឺជាអស់នឹងអង្គការបណ្ដាអង្គការផ្សេងៗទៀតដូចជាអង្គការសភាអាស៊ានដើម្បីសិទ្ធិមនុស្ស APHR និងអង្គការតស៊ូមតិផ្នែកសិទ្ធិមនុស្សអន្តរជាតិ Amnesty International ក៏បានសារតចំពោះការដោះលែងនេះដែរក៏ប៉ុន្តែនៅតែទាមទារឲ្យរបបលហ៊ុនសែនទម្លាក់ចោលបាត់ចោលលើរូបលោកកឹមសុខានិងស្ដារប្រជាធិបតេយ្យឡើងវិញបាទលោកនាងជាទីមេត្រីជុំវិញការដោះលែងលោកកឹមសុខានេះដែរគឺខាងសហរដ្ឋអាមេរិកឯណោះស្នើឲ្យរបបលោកហ៊ុនសែនស្វះស្វែងរកការចរចាជាបន្តមួយជាមួយនឹងថ្នាក់ដឹកនាំប្រឆាំងដើម្បីផ្សះផ្សាជាតិអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំក្រុងភ្នំពេញអ្នកស្រី Emily Zeeberg បានប្រាប់អាស៊ីសេរីតាមសារអេឡិចត្រូនិកថាសហរដ្ឋអាមេរិកបន្តអំពាវនាវដល់របបលោកហ៊ុនសែនឲ្យទម្លាក់ចោលរាល់ការចោទប្រកាន់ប្រឆាំងទៅនឹងមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខានេះអាមេរិកក៏ស្នើឲ្យរបបលោកហ៊ុនសែនដកចេញបំរាមទាំងអស់តាក់ទងទៅនឹងការធ្វើនយោបាយរបស់លោកកឹមសុខាក៏ដូចជាថ្នាក់ដឹកនាំគណៈបកប្រឆាំងដទៃទៀតដែរព្រមទាំងបង្កើតឲ្យមាននៅកិច្ចសន្ទនាជាបន្តមួយជាមួយថ្នាក់ដឹកនាំគណៈបកប្រឆាំងឈ្មោះទៅរកការបង្រួបបង្រួមជាតិដោយស្មោះសរមួយអ្នកស្រីបានបន្តទៀតថាការចាប់ខ្លួនលោកកឹមសុខាកាលពីខែកញ្ញាឆ្នាំ2017កន្លងទៅនេះគឺជាព្រឹត្តិការណ៍មួយក្នុងចំណោមព្រឹត្តិការណ៍ផ្សេងផ្សេងទៀតដែលធ្វើឲ្យខូចដល់ដំណើរការប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរក្នុងរយៈពេលកន្លងមកនេះសហរដ្ឋអាមេរិកបានកាត់សម្គាល់ពីការផ្ទេរលោកកឹមសុខាពីការឃុំខ្លួនក្នុងពន្ធនាគារមកជាការឃុំខ្លួននៅក្នុងផ្ទះវិញដដែលនេះមិនមែនតែជាការដោះលែងពេញលេញនោះទេ
បាសង្គ្រោះជាតិបានសម្រេចបោះឆ្នោតដែលរងភាពចម្រូងចម្រាសប្រមូលយកអាសនៈទាំង125នៃរដ្ឋសភាបានសម្រេចលោករដ្ឋមន្ត្រីហ៊ុនសែនបានតែងតាំងកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតឲ្យក្លាយជាមេបញ្ជាការកងទ័ពជើងគោកបន្ថែមពីនេះទៅទៀតលោកទៀបបាញ់រដ្ឋមន្ត្រីការពារជាតិក៏បានផ្ទេរក្របខណ្ឌអង្គភាពយោធាសំខាន់ៗមួយចំនួនដែលធ្លាប់តែស្ថិតក្រោមអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទឲ្យស្ថិតនៅក្រោមបញ្ជាការដ្ឋានកងទ័ពជើងគោកវិញអង្គភាពយោធាសំខាន់ៗទាំងនោះរួមមានកងពលធំអន្តរាគមន៍លេខ2លេខ3កងពលតូចអន្តរាគមន៍លេខ1និងកងពលតូចទ័ពពិសេសឆាត់យោង911ជាដើមលោកទៀបបាញ់បានអះអាងថាការតែងតាំងមន្ត្រីយោធាកំពូលនិងកែសម្រួលក្របខណ្ឌអង្គភាពមួយចំនួននេះគឺដើម្បីបង្កើនប្រសិទ្ធភាពការងារនិងជាពិសេសដើម្បីឲ្យកងយុទ្ធពលខេមរៈភូមិន្ទកាន់តែមានភាពរីកចម្រើននិងរឹងមាំលោកក៏បានថ្លែងការពៀថាការតែងតាំងលោកហ៊ុនម៉ាណែតឲ្យឡើងធ្វើជាបញ្ជាការកងទ័ពជើងគោកនេះគឺផ្អែកទៅលើសមត្ថភាពរបស់លោកមិនមែនតែងតាំងដោយសារតែមានឪពុកជានាយករដ្ឋមន្ត្រីនោះទេខ្ញុំមិនមានហៅថានឹងអើពើចំពោះអ្វីដែលហៅថាជាអ្នកនិយាយវិភាគតូចុះតូចេះតូថារបៀបនោះនេះហើយជាពិសេសអ្នកខ្លះបានហៅថាអបោបញ្ចូលថានឹងគឺមកពីឥទ្ធិពលរបស់ឪពុកចោះចាស់ព្រោះតែគេមកបានមើលសមត្ថភាពរបស់ឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតដល់ជាក់លាក់ទេបើគេបានមើលហើយគឺតែគេដឹងគេនឹងទទួលស្គាល់ចំពោះកងយុទ្ធពលខេមរៈភូមិន្ទយើងខ្ញុំទាំងអស់គឺសុបសឹងក៏ទទួលស្គាល់អំពីថាសមត្ថភាពនិងកិច្ចការទាំងឡាយរបស់គេបានធ្វើក្នុងរយៈពេលកន្លងមកនេះគឺថាយ៉ាងល្អប្រសើរបាទការតែងតាំងតំណែងលោកហ៊ុនម៉ាណែតឲ្យឡើងទៅតំណែងកងទ័ពឋានៈខ្ពស់បំផុតនេះគឺបានន័យថាធ្វើឡើងយ៉ាងប្រញាប់ប្រញាល់ក្នុងរយៈពេលចុងក្រោយនេះអ្នកវិភាគនយោបាយលោកបណ្ឌិតឡាម៉ុងហៃយល់ឃើញថានេះគឺជាការរៀបចំឲ្យមានឋានានុក្រមថ្មីទៅតាមការតែងតាំងមេទ័ពជើងគោកថ្មីគឺលោកហ៊ុនម៉ាណែតក៏ប៉ុន្តែការកែតម្រង់នេះគឺធ្វើឲ្យអគ្គបញ្ជាការទ័ពដែលថ្មីនេះត្រូវបាត់បង់អំណាចមួយចំនួនធំលោកបន្ថែមទៀតថានេះគឺជាការពង្រឹងអំណាចរបស់លោកហ៊ុនសែនដើម្បីបង្ការកុំឲ្យមានការងើបបះបោរប្រឆាំងទៅនឹងរូបលោកចេញពីជួរកងទ័ពហើយអំណាចទ័ពរបស់លោកហ៊ុនម៉ាណែតនៅពេលនេះនឹងក្លាយទៅជាបង្គោលទ្រទ្រង់ឯកបៈរបបឯកបៈរបស់លោកហ៊ុនសែនវាអាចអនុជំនឿសម្រាប់អគ្គនាយកជាការកម្ពុជានឹងគឺភាពជាដំណោះគឺដូចជាស្បាត់បងអណ្ដាតមួយជំនឿធំហើយហើយអនុជំនឿម្យ៉ាងទៀតគឺសារដំណាក់ដំណងរវាងនយោបាយត្រីហើយនឹងនយោបាយការកងទ័ពទីគោនៃជាតិរបស់ពួកកូនដូចជាគឺហ៊ុនម៉ាណែតនឹងទៅជាសសរស្តម្ភប្រទូនរបបរបស់ពួកក៏ដែលបោះលោកទៅបាទនៅមុនការបោះឆ្នោតដែលរងការរិះគន់យ៉ាងចាស់ដៃថាជាការធ្វើគ្រាន់តែបង្ក្រប់កិច្ចចូលមកដល់នោះមេតបកំពូលចំនួន3រូបដែលស្និទ្ធទៅនឹងលោកហ៊ុនសែនបានព្យួរទូនីតិរបស់ខ្លួនដើម្បីទៅឈោះឈ្មោះជាតំណាងរាស្ត្រវិញអ្នកទាំង3នោះរួមមានអគ្គបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទលោកប៉ុលសរឿននាយសេនាធិការចម្រុះនៃកងយុទ្ធពលខេមរៈភូមិន្ទលោកគុនគីមនិងមេបញ្ជាការកងទ័ពជើងគោកលោកមាសសុភាការព្យួរទូនីតិរបស់មន្ត្រីយោធាកំពូលទាំង3រូបនេះគឺជាការបើកផ្លូវឲ្យមនុស្សចំណិត2រូបទៀតនិងកូនប្រុសច្បងលោកហ៊ុនសែនផងនោះគឺលោកហ៊ុនម៉ាណែតផ្ទាល់តែម្ដងមានឱកាសបានឡើងទៅកាន់តំណែងជាមេទ័ពកំពូលរបស់កម្ពុជាប្រធានអង្គភាពសម្ព័ន្ធគណៈយភាពសង្គមកម្ពុជាលោកសនជ័យថ្លែងថាការផ្លាស់ប្ដូរក្បាលម៉ាស៊ីនដឹកនាំកងទ័ពនេះជាពិសេសការលើកកូនប្រុស
របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាន់តំណែងខ្ពស់បែបនេះគឺជាការពង្រឹងអំណាចរបស់លោកនាយករដ្ឋមន្ត្រីហើយបញ្ហានេះនឹងប៉ះពាល់យ៉ាងខ្លាំងដល់ភាពអព្យាក្រឹតរបស់កងទ័ពឯកបៈផងហើយនឹងធ្វើឲ្យគេឃើញកាន់តែច្បាស់អំពីទម្រង់នៃការប្រមូលផ្ដុំអំណាចអញ្ចឹងទៅលែងមានអីដែលជាឱកាសនៃការដេញដោលក្នុងទម្រង់ប្រជាធិបតេយ្យហើយបើបន្តជាយ៉ាងនេះក្តីមេតបកម្ពុជាទាំង3រូបរួមមានលោកវង្សពិសេនលោកអត់សារ៉ាត់និងលោកហ៊ុនម៉ាណែតដែលទើបត្រូវបានដំឡើងតួនាទីថ្មីនេះមិនទាន់មានឈ្មោះនៅក្នុងបញ្ជីនៃឥដាមសនីមានបាតដៃកខ្វក់ឬក៏ត្រូវបានអាមេរិកបង្កក់ទ្រព្យសម្បត្តិនៅឡើយទេបាទលោកអ្នកនាងជាទីមេត្រីតឡាការកម្ពុជានឹងបើកសវនាការលើសំណុំរឿងសមមុខភាពនីតិវិធីដែលប្តឹងសារទុកដោយអតីតអ្នកយកសារព័ត៌មានអ្នកយកព័ត៌មានអាស៊ីសេរី2រូបគឺនៅថ្ងៃពុធស្អែកនេះលោកមេធាវីកែវណ្ណីការពារក្តីឲ្យលោកអួនឈិននិងលោកយាងសុធិរិនឲ្យដឹងថានៅក្នុងសវនាការនោះលោកនឹងលើកឡើងពីតក្កល័យកនានាដើម្បីស្នើឲ្យតឡាការទម្លាក់ចោលទាំងស្រុងនៅរាល់បទចោទប្រឆាំងកូនក្តីរបស់លោកត្បិតមកដល់ពេលនេះអ្នកទាំងពីរត្រូវបានដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នរួចទៅហើយដែរយល់ឲ្យតឡាការចាត់ទុកថានីតិវិធីនេះគឺវាគ្មានតែម្ដងវាអាសាសូននេះវាអត់មានសេចក្ដីហ្នឹងហើយរហូតដល់អត់មានការដោះលែងហើយដកសំណុំរឿងនឹងចេញពីបញ្ជីតែម្ដងណាគ្មានបាត់ចោលតែម្ដងបាទអញ្ចឹងណាបាទអញ្ចឹងគឺខ្ញុំនឹងខ្វាយព្រោះវាសំខាន់លើកទៅដល់អនក្នុងសាវនាការផ្សាយផ្សាយនេះមកថាវាពេកពីខុសច្បាប់មូលហេតុនេះយើងលើកតាំងពីគាត់មិនត្រូវបានដោះលែងនៅក្រៅឃុំរបស់សំណោះបាសាឡាធរកាលពីថ្ងៃទី26ខែធ្នូបានសម្រេចច្រានចោលសំណើសុំមោគភាពនីតិវិធីនេះម្ដងរួចទៅហើយហើយបន្តឃុំខ្លួនអតីតអ្នកយកសារព័ត៌មានអាស៊ីសេរីចំនួន2រូបនេះរហូតដល់មានការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី21ខែសីហាកន្លងទៅនេះក៏ប៉ុន្តែត្រូវបានដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការគិតមកត្រឹមថ្ងៃដែលត្រូវបានដោះលែងអ្នកទាំងពីរនោះគឺត្រូវជាប់ឃុំក្នុងពន្ធនាគារព្រៃសរអស់រយៈពេល280ថ្ងៃឬជាង9ខែដោយមិនទាន់ទទួលបានការជំនុំជម្រះនៅឡើយលោកអួនឈិននិងលោកយាងសុធិរិនត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2017ហើយត្រូវបានតំណាងអយ្យការអមតុលាការក្រុងភ្នំពេញចោទប្រកាន់ពីបទដល់ឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាតដែលនាំឲ្យអន្តរាយដល់ការការពារជាតិតាមមាត្រា445នៃក្រមព្រហ្មទណ្ឌដែលសហគមន៍អ្នកច្បាប់អន្តរជាតិជាតិនិងអ្នកច្បាប់និងអ្នកសិទ្ធិមនុស្សថាជាការចោទប្រកាន់គ្មានមូលដ្ឋាននិងមានចរិតនយោបាយបាទលោកនាងជាទីមេត្រីភ្ជាប់មករឿងបញ្ហាយោធានេះម្ដងដដែលវិញទៀតនេះគឺលោកសថេតនៅប្អូនប្រុសបង្កើតលោកសខេងដែលជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃត្រូវបានតែងតាំងជាស្នងការរាជធានីភ្នំពេញជំនួសលោកជួនសវណ្ណការប្រកាសតែងតាំងចូលកាន់មុខតំណែងជាផ្លូវការនេះគឺធ្វើឡើងនៅឯស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនៅរសៀលថ្ងៃទី11ខែកញ្ញាឆ្នាំ2018នេះលោកជួនសវណ្ណដែលអាមេរិកសម្រេចដាក់នៅក្នុងបញ្ជីខ្មៅត្រូវបានរបបលោកហ៊ុនសែនបដូរតំណែងពីអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃទៅជាអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនវិញធ្វើឡើងតាមព្រះរាជក្រឹត្យព្រះមហាក្សត្រចេញកាលពីថ្ងៃទី6ខែកញ្ញាមកចឋានទូទៅមើលឃើញថាក្បាលម៉ាស៊ីនដឹកនាំរដ្ឋឯកបៈរបស់លោកហ៊ុនសែនអាណត្តិទី6នេះមិនមានការដោះដូរតំណែងនៅក្នុងជួររដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីឬក៏ឧបនាយករដ្ឋមន្ត្រីនោះទេ
ផ្ទុយមកវិញរបបលោកហ៊ុនសែនមានតែរសារដំណាញឲ្យក្រុមរបស់ខ្លួនដដែលហើយបង្កើនចំនួនមន្ត្រីបន្ថែមទៀតកាន់តែច្រើនជាងពាក់ច្រើនជាងអាណត្តិមុនក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់សម្រាប់របបក្រុងភ្នំពេញនៅពេលនេះគឺមានការដោះដូរដំណែងក្រាក់ក្រាក់ជាច្រើនរូបនៅក្នុងជួរមន្ត្រីជាន់ខ្ពស់នគរបាលជាតិនិងក្នុងជួរកងទ័ពបាទលោកអ្នកនាងជាទីមេត្រីងាកមកបញ្ហាដីធ្លីវិញម្ដងសកម្មជនដីធ្លីតំបន់បរិយាកាឡាបឹងសំទោសសកម្មជនដីធ្លីអ្នកនៅបរិយាកាឡាគឺអ្នកស្រីសសនថាតឡាការក្រុងភ្នំពេញព្យាយាមភ្ជាប់លោកស្រីទៅនឹងជាមួយនឹងគណៈបកសង្គ្រោះជាតិដែលលើកឡើងថាការធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅរបស់សកម្មជនដីធ្លីគឺថាធ្វើតាមបញ្ជារបស់គណៈបកសង្គ្រោះជាតិការលើកឡើងបែបនេះគឺស្របពេលដែលអ្នកស្រីបានចូលខ្លួនទៅបំភ្លឺនៅសាលាដំបងក្រុងភ្នំពេញនៅថ្ងៃទី11ខែកញ្ញានេះតាមការកោះហៅរបស់ចក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគីរទ្ធីតាក់ទងនឹងសំណុំរឿងលោកកម្មសខាលោកស្រីសសនឲ្យអាស៊ីសេរីដឹងថាចក្រមបានសាកសួរនឹងងឿងឆ្ងល់ថាហេតុអ្វីបានជាលោកស្រីធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅតើយុទ្ធនាការនេះធ្វើតាមការបញ្ជារបស់គណៈបក្សសង្គ្រោះជាតិតាមមែនឬទេលោកស្រីសសនឲ្យដឹងទៀតថាបើទោះបីជាលោកស្រីបានបញ្ជាក់ហើយថាលោកស្រីគ្មានទំនាក់ទំនងជាមួយលោកកម្មសខាឬគ្មានទំនាក់ទំនងជាមួយគណៈបក្សសង្គ្រោះជាតិយ៉ាងណាក្តីក៏ក្រោយការបញ្ចប់ការសាកសួរនោះអ្នកកត់ត្រារបស់តុលាការនៅតែសរសេរថាលោកស្រីនឹងធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅព្រោះមានទំនាក់ទំនងជាមួយនឹងគណៈបក្សសង្គ្រោះជាតិដដែលហើយពេលដែលឃើញដូច្នេះលោកស្រីក៏ទាមទារឲ្យកែចំណុចនេះឡើងវិញភ្លាមចាត់ពណ៌ខ្មៅនឹងមិញធ្វើតាមគណៈបក្សសង្គ្រោះជាតិបំផុសឲ្យធ្វើចាគេសួរថាអញ្ចឹងមិញថាអត់ដឹងទេខ្ញុំអត់ដឹងគណៈបក្សសង្គ្រោះជាតិនឹងបំផុសឲ្យពីថ្ងៃណាខែណាឆ្នាំណាមិញអត់ដឹងទេគេថាគេអត់អាចទទួលយកបានទេដែលមិញនិយាយពវៀងអញ្ចឹងគឺច្បាស់ណាស់គណៈបក្សសង្គ្រោះជាតិនឹងគេបំផុសឲ្យមិញចាប់ដើមស្ពាក់អាវខ្មៅនឹងហ្មងធ្វើយុទ្ធនាការរៀងរាល់ថ្ងៃបាកាសាសួរលោកស្រីសសនពីសំណាក់ចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកគិរិទ្ធីនេះគឺក្រោយមួយថ្ងៃដែលចៅក្រមរូបនេះបានសាកសួរលោកវុនពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យទៅបំភ្លឺនៅក្នុងនាមជាសាក្សីពាក់ព័ន្ធករណីរបស់លោកកម្មសខាដូចគ្នានេះដែរក្រៅពីសាក្សីទាំងពីររូបនេះតឡាការក៏បានសាកសួរសាក្សីមួយចំនួនរួចមកហើយដែររួមមានអ្នកនយោបាយមន្ត្រីសង្គមស៊ីវិលសកម្មជនគណៈបក្សសង្គ្រោះជាតិនិងអ្នកដែលធ្លាប់ធ្វើការជាមួយនឹងលោកកម្មសខាកាលពីលោកធ្វើជាប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកនាំពាក្យសមាគមអាត់ហុកលោកសឹងសែនករណាបានថ្លែងថាតឡាការព្យាយាមអូសបន្លាយសំណុំរឿងលោកកម្មសខាតាមរយៈការកោះហៅសង្គមស៊ីវិលឬពលរដ្ឋដែលមានបញ្ហាដីធ្លីមកសាសួរជាបន្តបន្ទាប់សង្គមស៊ីវិលរូបនេះយល់ថាសំណុំរឿងលោកកម្មសខាដែលអូសបន្លាយជាង1ឆ្នាំមកនេះតឡាការគួរតែបិទបញ្ចប់ការស៊ើបសួរដើម្បីឈានទៅដល់ការជំនុំជម្រះក្តីឲ្យបានឆាប់គេហៅថាការទៀមទាតវ៉ាណាមួយទាំងអស់ទាំងឡាយទាំងពួងកន្លងមកហ្នឹងវាទៅជាប់ជាមួយទៅនឹងករណីនយោបាយទៅវិញដូច្នេះអញ្ចឹងបានយើងឃើញថាចេះតែមានការកោះហៅអ្នកពាក់ព័ន្ធជាបន្តបន្ទាប់ហ្នឹងវាហាក់ដូចជាមិនមានអ្វីដែលពាក់ព័ន្ធទៅនឹងសំណុំរឿងហ្នឹងទេដូច្នេះគួរតែតាមដែលខ្ញុំមើលឃើញនោះគួរតែរឿងហ្នឹងវាគួរណាស់តែបិទបញ្ចប់ក្នុងការស៊ើបសួរហើយបាទបើទោះបីជាចក្រមស៊ើបសួរបន្តកោះហៅសាក់សីមកឆ្លើយបំភ្លឺករណីដែលចោទប្រកាន់លោកកឹមសុខាពីបទក្បត់ជាតិក៏ដោយចុះក៏តឡាការក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី10ខែកញ្ញាម្សិលមិញនេះបានសម្រេចឲ្យលោកកឹមសុខានៅក្រៅឃុំជាបណ្ដោះអាសន្នដោយដាក់ឲ្យស្ថិតនៅក្រោមការឃ្លាំមើលឬក៏រឹតបន្តឹងយ៉ាងខ្លាំងពីសមត្ថកិច្ចនិងតឡាការបាទលោកនាងជាទីមេត្រីប្រជាពលរដ្ឋខ្មែរប្រាថ្នាចង់ឲ្យរបបក្រុងភ្នំពេញសាងសង់រូបសំណាកស្ថាបនិកមន្ទីរពេទ្យគន្ធបុប្ផា
ដើម្បីបង្ហាញពីការគោរពដឹងគុណចំពោះវីរភាពរបស់លោកដែលបានលះបង់ខ្ពស់ជួយដល់កុមារនិងស្ត្រីកម្ពុជាជាង25ឆ្នាំមកនេះលោកវេជ្ជបណ្ឌិត Beat Richner ទទួលមរណភាពដោយរោគគីពីតកាលពីថ្ងៃទី9ខែកញ្ញានៅឯប្រទេសស្វីសប្រជាពលរដ្ឋខ្មែរជាច្រើនលើកឡើងថាប្រជាពលរដ្ឋទូទៅមិនភ្លេចនៅទង្វើល្អនឹងការលះបង់គ្រប់បែបយ៉ាងរបស់លោកនៅក្នុងការជួយសង្គ្រោះជីវិតកុមារនិងស្ត្រីកម្ពុជានោះទេតំណាងមន្ទីរពេទ្យគន្ធបុប្ផាលោកសាស្ត្រាចារ្យបណ្ឌិតគីសន្តីបានថ្លែងប្រាប់អ្នកសារព័ត៌មានថាមន្ទីរពេទ្យគន្ធបុប្ផាពិតជាចង់ឲ្យមានរូបសំណាកលោកបណ្ឌិតវេជ្ជបណ្ឌិត Beat Richner នេះដែរក៏ប៉ុន្តែរងចាំជជែកគ្នាបន្ថែមទៀតនៅក្រោយពិធីបុណ្យ7ថ្ងៃរបស់លោករួចរាល់សិនបាល់លូននាងជាទីមេត្រីមនុស្សជិត100នាក់ស្លាប់ដោយសារតែខ្យល់កន្ត្រាក់និងរន្ទះបាញ់ហើយមនុស្ស44នាក់ផ្សេងទៀតស្លាប់ដោយគ្រោះទឹកជំនន់នៅក្នុងរយៈពេល8ខែដើមឆ្នាំ2018នេះរបាយការណ៍របស់គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយឲ្យដឹងថាពលរដ្ឋដែលស្លាប់ដោយសារតែគ្រោះធម្មជាតិមានចំនួនជិត100នាក់នោះរួមមានមនុស្ស6នាក់ស្លាប់ដោយសារតែខ្យល់កន្ត្រាក់ដែលកើតឡើងរហូតដល់ទៅ166លើកនិងមនុស្ស88នាក់ផ្សេងទៀតស្លាប់ដោយសារតែរន្ទះបាញ់ចំណែកឯពលរដ្ឋដែលស្លាប់បាត់បង់ជីវិតដោយសារតែគ្រោះទឹកចំនួនវិញមានចំនួន44នាក់នៅទូទាំងប្រទេសក្នុងឆ្នាំ2018នេះចំនួនគ្រួសារដែលរងផលប៉ះពាល់ដោយសារគ្រោះទឹកចំនួនមានជាង120,000គ្រួសារស្មើនឹងចំនួនមនុស្សជាង520,000នាក់ពលរដ្ឋដែលចម្លៀសទៅរកទីទួលមានសុវត្ថិភាពមានចំនួនជាង 10,000 គ្រួសារស្មើនឹងមនុស្សជាង 50,000 នាក់លើសពីនេះទៅទៀតគ្រោះទឹកចំនួនក៏បង្កផលប៉ះពាល់ដល់ផលដំណាំស្រូវប្រមាណជាង 82,000 ហិកតាដែលធ្វើឲ្យខាតស្រូវប្រមាណជាង 37,000 ហិកតាប៉ះពាល់ដល់ដំណាំរួមផ្សំផ្សេងទៀតប្រមាណជាង 10,000 ហិកតាដែលខូចខាតអស់ជាង 5,600 ហិកតានិងត្រូវផ្លូវនៅតាមជនបទជាង 1,300 គីឡូម៉ែត្រត្រូវទឹកជន់លិចបានលោកនាងជាទីមេត្រីព័ត៌មានដាច់ដឡែកមួយទៀតតកតងជាមួយនឹងប្រាក់ឈ្នួលអបបរមារបស់កម្មករនៅក្នុងវិស័យវិជ្ជាភ័ណ្ឌវិញសហជីពនៅតែពុំទាន់អាចបញ្ជាក់ចំហនៅឡើយចំពោះការសុំដំឡើងប្រាក់ឈ្នួលគោលកម្មករនៅក្នុងវិស័យវិជ្ជាភ័ណ្ឌកាត់ដេរនិងដេរស្បែកជើងបន្ទាប់ពីបានចូលរួមការចរចាលើកដំបូងកាលពីថ្ងៃទី10ខែកញ្ញាម្សិលមិញនេះប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនថ្លែងថានៅក្នុងកិច្ចប្រជុំដំបូងភាគីទាំង3នៅមានភាពខ្វែងគំនិតគ្នានៅឡើយនៅក្នុងនោះភាគីសហជីពរបស់លោកបានដាក់តួលេខជិត212ដុល្លារចំណែកឯភាគីរដ្ឋាភិបាលតំណាងដោយក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានលើកយកតួលេខជាង177ដុល្លារគឺបន្ថែមបានតែជាង7ដុល្លារទៅលើប្រាក់ឈ្នួលគោលដែលមានស្រាប់សហជីពបានរកឃើញជំរើសតួលេខប្រាក់ឈ្នួលគោលចំនួន4រួមមានជំរើសទី1គឺ192.67 សេនជំរើសទី2គឺ211ដុល្លារក្បៀស94សេនជំរើសទី3គឺ221ដុល្លារក្បៀស13សេននិងជំរើសទី4គឺ286ដុល្លារបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនដើម្បីដឹងច្បាស់អំពីការចរចានេះដូចតទៅបាទសូមជម្រាបសួរលោកអាត់ធុនបាទសូមជម្រាបសួរបាទបាទលោកអាត់ធុនការចរចាប្រាក់ឈ្នួលនេះមើលទៅឃើញថានៅតែមានការតានតឹងនៅឡើយមិនទាន់យល់ស្របគ្នាទេក៏ប៉ុន្តែអ្វីដែលជាការលើកតួលេខផ្សេងផ្សេងផ្លែកមានតាំងពី210ដុល្លារជាងរហូតដល់286ហ្នឹងតើខាងសហជីពរបស់លោកហ្នឹងផ្អែកទៅលើលក្ខណៈវិនិច្ឆ័យអីដែលអាចបានទិន្នន័យបែបនេះបាទបាទសូមអរគុណហើយសូមជម្រាបសួរទៅដល់បងប្អូនជនជាតិដែលកំពុងទៅតាមដំស្លាតនឹងកម្មវិធីនេះខ្ញុំសូមបញ្ជាក់ថាសហជីពជាមួយនឹងតំណាងនយោជកនឹងរដ្ឋាភិបាលគឺចាប់ផ្ដើមធ្វើការ
ចរចាគ្នាពីជាផ្លូវការហ្នឹងគឺនៅថ្ងៃទី10ខែ9ថ្មីថ្មីនេះហើយសហជីពបានលើកយកឯកសារឬក៏ផុសតាងដើម្បីធ្វើជាតលហៃកនៅក្នុងកម្មទានទាឡើងប្រាក់ឈ្នួលនេះគឺយើងយោងទៅលើកិច្ចព្រមព្រៀងថ្ងៃទី14សំទុះ24 25ខែ4ឆ្នាំ2014ដែលពេលនោះគឺការចរចានេះគឺត្រូវធ្វើឡើងជារៀងរាល់ឆ្នាំហើយលក្ខណៈវិនិច្ឆ័យដែលមកគណនាប្រាក់ឈ្នួលដែលខាតត្រូវតែយកតាមស្ថានភាពគ្រួសារនៅស្ថានភាពសង្គមនៅស្ថានភាពសេដ្ឋកិច្ចហើយនៅក្នុងនោះគេបានបែងចែកទៅស្ថានភាពទាំងពីរនេះឲ្យទៅចេញជា7ចំណុចដើម្បីគណនាប្រាក់ឈ្នួលនោះហើយស្ថានភាពទី1គឺគេពិនិត្យមើលអំពីស្ថានភាពគ្រួសារនិងអ្នកនៅក្នុងបន្ទុកថាតើកម្មករម្នាក់នោះត្រូវចិញ្ចឹមមនុស្សប្រមាណអ្នកអញ្ចឹងជាដើមហើយទី2គេពិនិត្យមើលអំពីអតិផរណានៃតម្លៃទំនិញទីផ្សារឬក៏តម្លៃគេថាសម្ភារៈផ្សេងៗទៀតដែលជាសន្ទុះសុខភាពអញ្ចឹងជាដើមហើយទី3គេពិនិត្យមើលអំពីតម្រូវការរស់នៅគេហៅថា quality of living ថាតើការរស់នៅរបស់កម្មករយើងស្មានហើយនឹងទីពូនទៅពាក់ព័ន្ធទៅនឹងការផលិតបានផលិតភាពតែកម្មករធ្វើនឹងវាមានគុណភាពនឹងបរិមាណប្រមាណហើយភាពប្រកួតប្រជែងដែលនៅក្នុងវិស័យហ្នឹងរួមទាំងដូចជាស្ថានភាពទីផ្សារហើយចុងក្រោយគឺថាកម្រិតចំណេញដែលនយោជកហ្នឹងគឺរកចំណេញបាននៅក្នុងវិស័យនឹងតែម្ដងបាទស្ថានភាពទីផ្សារជាផ្នែកមួយនៃការវិនិច្ឆ័យដើម្បីឲ្យបានប្រាក់ខែដែលលើកឡើងចាប់ពី200ដុល្លារជាងនេះក៏ប៉ុន្តែខាងការងារខាងនិយាយទៅខាងតកែរោងចក្រហ្នឹងគឺហាក់បីដូចជាមើលទៅការឡើងហ្នឹងគឺស្បើតខ្លាំងមែនតើគឺឲ្យត្រឹម 4% ជាងតែប៉ុណ្ណឹងនេះបើតាមមើលគឺ177បានន័យថាឡើងតែ7ដុល្លារនេះខុសគ្នាជាមួយនឹងការសិក្សារបស់ខាងសហជីពបើនិយាយពីរឿងទីផ្សារហើយនឹងផងដែរនឹងនៅក្នុងរឿងនេះថាតើលោកគិតថាវាអាចមានជាបញ្ហាដែរទេនៅក្នុងការដំឡើងប្រាក់បៀវត្សនៅពេលនេះដែលតវ៉ានៅពេលនេះព្រោះអីស្ថានភាពសេដ្ឋកិច្ចនៅប្រទេសកម្ពុជាជាពិសេសតនកម្មសេដ្ឋកិច្ចរបស់ខាងប្រទេសសហគមន៍អឺរ៉ុបដូចសហរដ្ឋអាមេរិកហ្នឹងគឺនៅកំពុងតែព្យួរនៅតែពីលើហ្នឹងក៏បានន័យថារងចាំតែពេលដាក់ទេតើវាអាចប៉ះពាល់ដែរទេនៅក្នុងស្ថានភាពបែបហ្នឹងក្នុងការចរចាតាមពិតទៅគឺបើយើងពិនិត្យមើលស្ថានភាពទីផ្សារនៃការធ្វើវិនិយោគទុននៅប្រទេសកម្ពុជាយើងនេះដោយសារតែយើងនៅតែទទួលបានប្រព័ន្ធអនុគ្រោះពន្ធតាមរយៈប្រព័ន្ធ EBA ពីសហគមន៍អឺរ៉ុបហើយទទួលបានអនុគ្រោះចំពោះកាបូបយួរដៃគ្រប់ប្រភេទពីសហរដ្ឋអាមេរិកដែលពន្ធសូនដែរនោះអញ្ចឹងវាធ្វើឲ្យកំណើននៃការនាំចេញពីប្រទេសកម្ពុជាបើយើងមើលចំនួនទំហំទឹកប្រាក់គឺមិនថយចុះទេបើយើងពិនិត្យមើលឆ្នាំ2016ប្រមាណជាង7,300លានហើយឆ្នាំ2017ថ្មីថ្មីនេះវាមានការកើនឡើងដល់ជាង8,000លានដុល្លារហើយបើនិយាយចំនួនកម្មករក៏មានការកើនឡើងអញ្ចឹងខ្ញុំគិតថាបើនិយាយអំពីលទ្ធភាពនៃវិស័យនេះគឺមិនទាន់មានបញ្ហាទេបើទោះបីជាមានការគម្រាមថានឹងពិនិត្យលទ្ធភាពនៃការផ្ដាច់ទំនាក់ទំនងឬក៏ដាក់ទណ្ឌកម្មអីហ្នឹងប៉ុន្តែអត់ទាន់មានផែនការឬក៏អត់ទាន់មានសកម្មភាពបាទដែលធ្វើឲ្យវិស័យនេះមានបញ្ហាទេបាទលោកអធិជនតាមពិតទៅការជជែកតវ៉ារឿងប្រាក់បៀវត្សកម្មករនេះគឺជាលក្ខខណ្ឌតម្រូវរបស់
ខាងម្ចាស់ភាគីអ្នកទិញជាពិសេសគឺខាងសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបដែលជាសម្ពាធមួយដែលធ្វើឲ្យតកែរួងចាក់ក៏ដូចជាភាគីខាងក្រសួងការងាររបស់រដ្ឋាភិបាលហ្នឹងគឺចង់មិនចង់ត្រូវតែដំឡើងប្រាក់បៀវត្សឲ្យកម្មករឲ្យបានរៀងរាល់ឆ្នាំហើយក៏ឡងមកបើតាមមើលការដំឡើងប្រាក់ខែហ្នឹងគឺមានការតវ៉ានិងការជជែកគ្នាស្វិតស្វាញទៅក៏មានការឡើងជាប្រចាំទើបតែឡើងកុំឲ្យបានមុនបោះឆ្នោតហ្នឹងដោយសារតែមានការរិះគន់ថារដ្ឋាភិបាលហាក់បីដូចជាយកចិត្តទុកដាក់កម្មករខ្លាំងនៅមុនបោះឆ្នោតដើម្បីដោយលោកហ៊ុនសែនក៏ធ្លាប់និយាយដែរដើម្បីកែប្រែពណ៌នៅវិស័យកាត់ដេរហ្នឹងដើម្បីការគ្រប់គ្រងគណៈបកប្រជាជនអីជាដើមប៉ុន្តែបើយើងមើលឡើងក្រាល់ដងហ្នឹងគឺប្រហែលជា 10% ជាងឯណោះតើហេតុអ្វីបានជាពេលនេះយើងឃើញថាខាងវិស័យខាងតកែរោងចក្រហ្នឹងឡើងអាចត្រឹមបាន 4% ជាងហេតុអីបានជាមិនដល់ដោយអ្វីដែលធ្លាប់ឡើងរាល់ឆ្នាំបាទថាពិតទៅនៅក្នុងកិច្ចពិភាក្សាគ្នានេះគឺខាងនយោជកគឺអត់ទាន់បង្ហាញចំហថានឹងមានការដំឡើងប្រមាណច្បាស់ទេគឺខាងនយោជកបានស្នើឲ្យខាងក្រសួងហ្នឹងកែតម្រូវនៅតំណែងដែលបង្ហាញដោយក្រសួងហ្នឹងហើយខាងក្រសួងការងារទេដែលគេមានក្រមបច្ចេកទេសស្រាវជ្រាវនៅក្នុងក្រមប្រសាការងារគេមានក្រមបច្ចេកទេសស្រាវជ្រាវហ្នឹងក៏បានរកឃើញថានៅក្នុងនោះគឺអតិផរណាប្រហែលជា 3.14% ហើយចំណែកផលិតភាពគឺគេឲ្យប្រហែលជា 0.81% ហើយនៅកម្រិតចំណេញហ្នឹង 0.50 សរុបទៅវា 4.45% វាស្មើនឹង $7.57 បើយើងបូកទៅគឺ $177.7 នេះគឺជាការលើកឡើងរបស់តំណាងក្រសួងដែលជាទូទៅលេខស្រាវជ្រាវរបស់គណៈកម្មការបច្ចេកទេសឬក៏ក្រមស្រាវជ្រាវរបស់ក្រមប្រសាការងារហើយចំពោះសហជីពគឺយើងនៅតែដាក់នៅក្នុងចំនួនលេខដល់ទៅ 211.94 ប៉ុន្តែគាត់ថាជាមួយគ្នានោះដែរសហជីពមួយចំនួននេះគឺបានស្នើសូមឲ្យមានការជជែកឡើងវិញបដូរនៅទូលេខថាគួរតែដាក់ឲ្យមានកម្រិតហ្នឹងទាបជាងនេះហើយដោយសារតែស្ថានភាពនៃការជជែកភាសានេះគឺមិនទាន់បានស៊ីជម្រៅក៏ខាងក្រសួងក៏បានស្នើឲ្យភាគីទាំងសងខាងហ្នឹងទៅជជែកភាសាគ្នាទោះបីជាខាងនយោជកនិងខាងសហជីពក៏ដោយប៉ុន្តែយើងនឹងចាប់ផ្ដើមការប្រជុំគ្នាឡើងវិញនៅថ្ងៃទី14ខាងមុខនេះបាទលោកអាធនលោកមានប្រសាសន៍ថាសហជីពចង់ឲ្យដាក់តួលេខទៀបជាងនេះហ្នឹងតើសហជីពខាងណាដែលចង់បញ្ចង់ត្រូវបន្តៀបតួលេខដែលតំណាងឲ្យកម្មករក៏ប៉ុន្តែផលប្រយោជន៍កម្មករត្រូវបន្តៀបដើម្បីផ្គាប់ចិត្តទៅខាងតកែរោងចក្រទៅវិញនោះបាទបាទនៅក្នុងសមាជិកក្រុមឧស្សាហកម្មងារក៏ដូចជាក្រុមការងារបច្ចេកទេសហ្នឹងគឺវាមានសហជីពគ្រប់និន្នាការយ៉ាងឋាននិន្នាការគណៈបកកណ្ដាលអំណាចគណៈបកប្រឆាំងនិងឯករាជ្យហើយនៅក្នុងពេលនោះគឺយើងដឹងថាអ្នកដែលមានចំនួនច្រើននៅក្នុងសមាជិកហ្នឹងគឺថាមកពីខាងគណៈបកកណ្ដាលអំណាចហ្នឹងហើយនៅក្នុងសហជីពហ្នឹងគឺគេបានស្នើថាគួរតែមានការជជែកគ្នាឡើងវិញប៉ុន្តែយើងក៏បានជជែកគ្នាប្រជុំចុងក្រោយនៅថ្ងៃទី6ខែ9នឹងដែរគឺសហជីពភាគច្រើនគឺ 99% នៃសហជីពនឹងបានឯកភាពគ្នានឹងទួលលេខទី2គឺទួលលេខ 211.94 ហើយប៉ុន្តែគាត់ថាពេលនោះលោកអាចនិយាយថាលោកជួនរំថុលនិងលោកសំអូនក៏អាចបានចូលរួមហើយដល់ពេលការប្រជុំក៏ស្នើថាគួរតែមានការជជែកគ្នាឡើងវិញបាទបាទជាចុងក្រោយលោកអាត់ធុនតើអ្វីដែលការចរចាប្រាក់ឈ្នួលនេះ
លោកសង្ឃឹមថានឹងអាចនឹងមានដំណោះស្រាយឬក៏អាចការឆ្លើយតបបានទេព្រោះយើងមើលឃើញការវិវត្តនយោបាយហ្នឹងគឺវាហាក់បីដូចជាមានការយកចិត្តទុកដាក់ផ្លែកណាស់ទៅខាងវិស័យកាត់ដេរហ្នឹងដោយសារតែជាសัญลักษณ์វាចុងក្រោយហើយរបស់របបក្រុងភ្នំពេញនៅក្នុងការធ្វើយ៉ាងម៉េចទប់កុំឲ្យមានការផ្ដាច់ការអនុគ្រោះពន្ធដោយសារយកចិត្តកម្មករនេះបាទចំពោះខ្ញុំខ្ញុំមានសុទ្ធតិនិយមថាប្រាក់ឈ្នួលនឹងមានការឡើងអាចនឹងផាក់ផែលនៃឆ្នាំទៅដោយសារតែទីមួយគឺការសន្យារបស់ខាងរដ្ឋាភិបាលថានឹងយកចិត្តទុកដាក់លើកម្មករហ្នឹងក្រោយពេលបោះឆ្នោតគឺឃើញថាមានការយកចិត្តទុកដាក់នឹងចោះជួបទៅកម្មករហ្នឹងដដែលហើយមួយទៀតគឺសហគមន៍អឺរ៉ុបក៏ដូចជាប្រទេសលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកឬក៏ខាងកាណាដាជាដើមគឺគេបានខ្លោមើលក៏ដូចជាជំរុញឲ្យមានការអនុវត្តទៅលើកិច្ចព្រមព្រៀងដែលបានចុះជាមួយកម្ពុជាហ្នឹងគឺថាត្រូវធានាសិទ្ធិមនុស្សធានាសិទ្ធិការងារនិងលក្ខខណ្ឌការងារហ្នឹងហើយប្រាក់ឈ្នួលនឹងផងដែរអញ្ចឹងបញ្ហានេះគឺជាការងារមួយដែលរដ្ឋាភិបាលក៏ត្រូវតែយកចិត្តទុកដាក់ដើម្បីឆ្លើយតបទៅនឹងតម្រូវការរបស់ប្រទេសសហគមន៍អឺរ៉ុបដែរអញ្ចឹងខ្ញុំគិតថាយោងតាមស្ថានភាពនេះហើយនឹងយោងតាមការសិក្សាស្រាវជ្រាវទៅគឺថា7ចំណុចហ្នឹងគ្មានចំណុចណាមួយដែលមិនត្រូវតម្លើងប្រាក់កម្មករប្រាក់ខែជូនកម្មករទេអញ្ចឹងខ្ញុំគិតថាប្រាក់ឈ្នួលនឹងមានការឡើងក៏ប៉ុន្តែចំនួនឡើងប្រមាណនោះវាអាស្រ័យទៅលើការជជែកពិភាក្សាគ្នាប៉ុន្តែជាទូទៅការយល់ឃើញរបស់ខ្ញុំថាប្រហែលជានឹងឆ្នាំ2018កន្លងទៅបាទអរគុណច្រើនលោកអាត់ធុនបាទសូម